ការចែកមិនច្បាស់លាស់និងមិនគ្រប់ជ្រុងជ្រោយសម្រាប់ស្ថានភាពដែលតំណែងយុវត្រីនៅទំនេរជាស្ថាពរនឹងអាចមានហានិភ័យខ្ពស់ប៉ះពាល់ដល់នរណភាពនៃអំណាចនៃការដឹកនាំអំណាចរបស់រាជរដ្ឋាភិបាលជាពិសេសការបង្កើតឲ្យមានស្ថានភាពសញ្ញភាពនៃអំណាចដែលអាចបង្កទៅជាហានិភ័យផ្នែកស្ថិរភាពនយោបាយជាយថាហេតុសម្រាប់ប្រទេសជាតិក្នុងន័យនេះមាត្រា125ថ្មីត្រូវបានស្នើវិសោធនកម្មដើម្បីបំពេញចន្លោះប្រហោងនៃរដ្ឋធម្មនុញ្ញក៏ដូចជាដើម្បីរៀបចំឲ្យបានគ្រប់ជ្រុងជ្រោយឡើងវិញជាពិសេសការកំណត់ឲ្យបានច្បាស់លាស់នៅចំណុចសំខាន់ៗយ៉ាងតិចចំនួន4រួមមានទី1គឺការតែងតាំងនាយករដ្ឋមន្ត្រីស្ដីទីក្នុងករណីដែលនាយករដ្ឋមន្ត្រីអវត្តមានមួយកាលមួយគ្រាទី2ការចែងអំពីមូលហេតុនានាដែលនាំឲ្យតំណែងនាយករដ្ឋមន្ត្រីនៅទំនេរជាស្ថាពរជាអាចអនិច្ចកម្មការលៀនលែងពីមុខតំណែងរបស់នាយករដ្ឋមន្ត្រីព្រមទាំងការចែងអំពីការចាត់ចែងចាំបាច់នានាដើម្បីធានាដល់និរន្តរភាពនៃការដឹកនាំអំណាចនីតិប្រតិបត្តិតាមរយៈការតែងតាំងគណៈរដ្ឋមន្ត្រីថ្មីឲ្យបានឆាប់រហ័សក្នុងនេះគឺកំណត់7ថ្ងៃទី3ការចែងអំពីបែបបទនីតិវិធីនិងការចាត់ចែងចាំបាច់នានាសម្រាប់ការលៀនលែងពីមុខតំណែងរបស់នាយករដ្ឋមន្ត្រីនិងទី4ការធានានិរន្តរភាពអំណាចរបស់រាជរដ្ឋាភិបាលចាប់ពីពេលដែលតំណែងនាយករដ្ឋមន្ត្រីនៅទំនេរជាស្ថាពររហូតដល់គណៈរដ្ឋមន្ត្រីថ្មីចូលកាន់តំណែងដែលជាគ្រឹះសម្រាប់ធានារដ្ឋភាពនិងស្ថិរភាពរបស់ប្រទេសជាតិមើលឥឡូវគោលបំណងប៉ុណ្ណឹងមាត្រា125តើកន្លែងណាដែលថាវាជារឿងអវិជ្ជមានសម្រាប់ប្រទេសជាតិ